សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះស្លាមសក់មកណែនាំជាមួយនឹងរបស់លេងថ្មីណាគឺជាប្រភេទក្តារភ្លើងគឺល្អខ្លាំងមែនតើហ្មងសម្រាប់ម៉ាម៉ាដែលគាត់មានបេប៊ីតូចៗហើយអត់ដឹងថាត្រូវហោទិញរបស់លេងអីឲ្យកូនដើម្បីឲ្យកូនបានលេងហើយបានទាំងចាស់និងអសរទៀតខ្ញុំធានាហ្មងថារបស់នេះល្អហើយគឺជំនួយដល់ក្មេងថែមទៀតផងដោយសារតែមួយឈុតគេនេះគឺគេថែមជាមួយនឹងផ្ទាំងអសរ ABC ឲ្យមួយឈុតដែលអាចឲ្យអូនអូនដែលគាត់អត់ទាន់ចេះសរសេរអសរអាចយកមកគូដាមតាមអសរនឹងបានហើយសម្រាប់អូនអូនដែលគាត់ចង់តែយកទៅលេងគូរូបបែបផ្លែកផ្លែកអីក៏បានដែរនេះរបៀបថាយើងគូនៅលើក្តារហ្នឹងគឺអត់ឃើញអីទាំងអស់តើតើយើងប្រចាំងភ្លើងនិងបិទភ្លើងមកយើងឃើញអសរហ្នឹងវាផុសចេញមកចេះដំបូងគឺយើងហែកពុំអសរមួយសិនណាហើយបន្ទាប់មកយើងយកមកដាមបែបនេះមកគាត់ទៅគូតាមគេអញ្ចឹងណាហើយនៅខាងក្រៅគឺយើងមើលអត់ឃើញទេលើយើងមកប្រចាំងប៉ល់ឲ្យមើលឃើញអសរច្បាស់ហើយដោយសារតែបើកភ្លើងខ្ញុំធានានៅក្រៅគឺឃើញច្បាស់ហ្មងសម្រាប់ថាអត់ចង់សរសេរទៅចង់ប្រើ Word សរសេរហ្មងក៏បានប៉ុន្តែត្រូវបិទភ្លើងបើកភ្លើងអញ្ចឹងបិទភ្លើងហើយយកមកយើងបើកភ្លើងនៅលើបិចហ្នឹងគឺសរសេរមកគឺដឹងតែចេញមកតែមិនភ័យថាលុបអត់ចេញទេទុកចោលរយៈពេលដល់មិនទីដល់2នាទីក្តារហ្នឹងគឺរលុបខ្លួនឯងហ្មង